មេរៀននេះយើងរៀនផលចែកនៃចំនួនកុំភ្លេចនេះចំនួនកុំភ្លេចចំនួនកុំភ្លេចនេះខ្ញុំមកសេវាជាតម្រងត្រីកោមាត្រគឺអេអម៉ូឌីលអាកេម៉ងម៉ូឌីលអាកេម៉ងដល់ផលចែកទៅផលចែកទៅវាទៅជាអេអងចែកអេដឺអានេះនិយាយពីម៉ូឌីលម៉ូឌីលវាទៅជាចែកម៉ូឌីលវិញដល់អាកេម៉ងវាមិនចែកវាទៅជាដកវាទៅជាដកដែលតាអងនេះដកដែលតាដឺលើកមុនយើងរៀនថាកាលណាយើងគុណកាលណាយើងគុណកាលណាចំនួនកុំភ្លេចនឹងគុណចូលគ្នាម៉ូឌីលវាគុណចូលគ្នាម៉ូឌីលវាម៉ូឌីលគុណចូលគ្នាម៉ូឌីលគុណចូលគ្នាម៉ូឌីលគុណចូលគ្នាអេអងគុណអេដឺដល់អាគីម៉ងវាមិនគុណវាទៅជាបូកដែលតាអងបូកដែលតាដឺដល់ផលចែកម៉ូឌីលវានៅរក្សាផលចែកដល់អាគីម៉ងអត់ចែកទេវាទៅជាដកទៅវិញឥឡូវយើងស្រាយបំភ្លឺស្រាយយ៉ាងម៉េចស្រាយបំភ្លឺឥឡូវនេះនេះខ្ញុំស្រាយបំភ្លឺខ្ញុំសេទៅនេះជា Z O មិន R cos delta បូក E Z D នេះដល់ចែកទៅ module វាចែកឥឡូវយើងស៊ីសងដែរនេះយើងស៊ីសងតែត្រីកោណមាននេះស៊ីសងយ៉ាងម៉េចដោយសារយើងចង់ញែកវាតើគុណកសោមឆ្លាស់គុណកសោមឆ្លាស់ cos delta D បូក E អញ្ចឹងយើងគុណដាក់សញ្ញាដកយើងគុណកសោមឆ្លាស់ដល់យើងគុណកសោមឆ្លាស់គុណកសោមឆ្លាស់យើងដឹងហើយយើងមើលខាងក្រោមនេះ cos នេះគុណនេះ A បូក B A ដក B អញ្ចឹងគុណទៅវា A ការ៉េនេះ A ការ៉េ cos delta ការ៉េ cos delta ការ៉េនេះវាទៅជា cos delta ការ៉េដល់នេះដក B ការ៉េ E ការ៉េវាមកដក1នឹងបូកដក1នឹងដកវាបូកវាទៅជា cos delta D ការ៉េ delta ការ៉េបូក sin delta ការ៉េมันមានរូបមួយគេថា cos ការ៉េបូក sin ការ៉េมันស្មើនឹង1អញ្ចឹងភាគបែក1បាត់ហើយអញ្ចឹងលទ្ធផលស៊ីសងនៅស៊ីសងលើនេះស៊ីសងលើនេះអានេះដឹកតែ1អានេះនៅសល់ហើយសល់នេះគុណនេះគុណនេះនៅសល់តានេះគុណនេះងាប់ហូរលើនេះគុណនេះបន្តមកយកអានេះគុណនេះទៀតបន្តមកអានេះគុណនេះតមកគុណនេះអានេះយើងដឹកតែ1ខាងក្រោម1អញ្ចឹងនៅសល់លើនេះលើនេះគុណយ៉ាងម៉េចយើងមើលទីតាមដានមើលកូននេះគុណកូននេះវាតានេះឃើញណាដល់នេះកូននេះឥឡូវយើងមើលនេះវិញស៊ីននេះគុណស៊ីននេះស៊ីននេះគុណស៊ីននេះដោយសារ e ការ៉េវាដក1នឹងដក1វាតែបូកឃើញណាឥឡូវយើងមើលអាតួនេះយើងមើលតាមដាននេះអានេះគុណនឹង e អានេះគុណ e គេគឺវាដកឯងដកនេះ cos delta o គុណនេះវាដកឯងដកនេះដកមែនបូគឺដកនេះ e នេះ sin delta o គុណនេះវាទៅជាបូហើយយើងដាក់ e កតាទៅអញ្ចឹងលទ្ធផលនេះយើងឃើញអញ្ចឹងយើងឃើញអញ្ចឹងយើងឃើញអញ្ចឹងយ
ើងឃើញចាហើយយើងបានចាំយើងបានចាំថាចាគេមានរូបមន្តមួយរូបមន្តថាម៉េចគេរកកោអីកោកោអីកោអាកោអាដល់ B កោអាដល់ B ស្មាស្មាអីកោអាដល់ B ស្មាកោកោអាកោកោអាកោ B បូករូបមន្តបូកស៊ីនស៊ីនអាស៊ីនអាស៊ីនបេរូបមន្តកោអាដល់បេស្មោះកោអាកោបេបូកស៊ីនអាស៊ីនបេដល់រូបមន្តស៊ីនស៊ីនអាដល់បេស៊ីនអាដល់បេស្មោះស្មោះអីស្មោះស៊ីនអាស្មាស៊ីនអាស្មាស៊ីនអាកោកោបេដស៊ីនបេកោសអានេះជារូបមន្តអញ្ចឹងអញ្ចឹងនេះអញ្ចឹងនេះវាទៅជាអីអានេះវាទៅកោដេតាអដេតាដឺនេះនេះអានេះវាទៅកោដេតាអដកដេតាដឺអានេះវាទៅស៊ីនដេតាអដកស៊ីនដេតាដឺអញ្ចឹងវាទៅចេះរូបមន្តរូបមន្តនេះតាមតាមរូបមន្តនេះវាទៅជាអានេះមកចេះនេះតួមកតអនេះវាទៅជាកុសដេតាអដកដេតាដឺដល់នេះវាទៅជាស៊ីនដេតាអដកដេតាដឺនេះជាចំនួនកុំភ្លេចដែលមានម៉ូឌីលេម៉ូឌីលេអអអដឺអាគេមកវាដេតាអដកដេតាដឺអញ្ចឹងយើងបានស្រាយបំភ្លឺកាលណាគេថាអញ្ចឹងកាលណាមានចំនួនកុំភ្លេច2ចែកគ្នាគេធ្វើផលចែកម៉ូឌីលវាគឺផលចែកម៉ូឌីលអាគេម៉ងគឺផលដកនេះគឺចាំរូបមន្តហ្នឹងយើងចាំរូបមន្តដើម្បីធ្វើលំហាត់អានេះយើងស្រាយបំភ្លឺការស្រាយបំភ្លឺស្រាយបំភ្លឺមេរៀនយើងចាំអាហ្នឹងដើម្បីយកធ្វើលំហាត់មើលយើងមើលលំហាត់លំហាត់គេឲ្យចំនួនកុំភ្លេច2អាយគេអាយរោផលចែកអញ្ចឹងងាយទេយើងបំលែងចំនួនកុំភ្លេចទាំងពីរនេះទៅជាមានម៉ូឌីលអាគេម៉ងមកនេះចំនួនកុំភ្លេចនេះម៉ូឌីលវា1អាគេម៉ងវា2លើ2លើ2ហ្នឹងរោខ្លួនឯងហ៎រោដល់1ហ្នឹងបានប៉ុណ្ណាមកបានអាការ៉េមកវាអាការ៉េបូកបេការ៉េអញ្ចឹងគឺ1រោមុំរោអីតាមហូហែមក Zder Zder គឺអែការ៉េគឺអី1ការ៉េបូក1ការ៉េវា2អញ្ចឹងអែហ្នឹងឫស2អញ្ចឹងមុំគេហៅអញ្ចឹងហៅខ្លួនឯងហៅខ្លួនឯងនេះហ្នឹងជាយាមរោខ្លួនឯងបានម៉ូឌីលបានអាចគេមកម៉ូឌីលអាចបងផលផលចែកផលចែកយកនេះចែកនេះមកងាយទេដល់ម៉ូឌីលគឺធ្វើផលចែកអាចគេមកអត់មានធ្វើផលចែកទេគឺអីគឺយកម៉ូឌីលនេះដកម៉ូឌីលនេះលទ្ធផលអានេះខ្ញុំធ្វើតែយំបាត់ភាកបាយទៅគឺអញ្ចឹងអានេះចែកទៅគឺអញ្ចឹងអញ្ចឹងពេលនេះខ្ញុំបានយើងញែកដាច់ហ្នឹងម៉ូឌីលអាគីម៉ង់យើងសរសេរវាតម្រង់ត្រីកោណមាននេះម៉ូឌីលនេះអាគីម៉ង់កុសនេះអាគីម៉ង់បូកនេះតម្រង់ហៅតម្រង់តម្រង់ត្រីកោណមានយើងសេរផលចែកនៃចំនួនកុំភ្លេច2នេះជាតម្រង់ត្រីកោណមានចង់បានចង់បានព
ិជ្ជកណិតស្រួលទេនេះកុសមិនកុស2លើ4គឺរឹស2លើ2រឹស2លើ2គុណទៅវាឃើញចឹងអានេះគឺចឹងដែរគុណនេះឃើញចឹងអញ្ចឹងសរុបទៅចំនួនកុំភ្លេចចំនួនកុំភ្លេចយើងអាចសរសេរវាតម្រង់ត្រីកោណមានក៏បានចង់សេរវាតម្រង់ពេជ្ជកណិតក៏បានគឺហើយយើងចាំថាផលចែកផលចែកចំនួនកុំភ្លេចម៉ូឌីលវាគឺផលចែកអាកម្មងវាគឺផលដកដល់ផលគុណគឺម៉ូឌីលវាគឺផលគុណអាកម្មងវាគឺផលបូកឬប្រើរូបមិនដឹង